ក្តៅក្តៅវិរៈការណីខាន់ចេសាបះដៃគូចាស់ដណ្ដើមខ្សែប្រវត្តិពិភពលោកនៅឯសង្វេនវ៉ាន់ឆេមពียน ஷி បស្វាកគុំប្រិមត្តមកកានេទីព័រមៀនប្រដាល់គុណខ្មែរបាទថ្ងៃនេះមានព័រមៀនមួយទៀតចែករំលែកជូនទៅដល់បងប្អូនប្រិមត្តអ្នកដែលនិយមគាំទ្រនៅព័រមៀនប្រដាល់គុណខ្មែរតាក់ទិនតំណឹងរឿងកីឡាការណីចិត្តជីស៊ូជំរុះចិត្តរបស់កម្ពុជាយើងគឺកីឡាការណីខាន់ចេសានិងប្រកួតជាមួយនឹងកីឡាការណីអាមេរិក Danile Kelly ដែលជាដៃគូចាស់ដើម្បីដណ្ដើមខ្សែប្រវັດលំដាប់ពិភពលោកជំនាញក្លេក្រោមសង្រ្គានភូមិលំដាប់អាស៊ីគឺសង្រ្គានវ៉ាន់ឆេមពៀនស៊ីបដែលប្រ rup ធ្វើនៅថ្ងៃទី29ខែកញ្ញាឆ្នាំ2023ខាងមុខនេះហើយនៅលើតារាងការផ្សព្វផ្សាយរបស់ស្ថាប័នវ៉ាន់ឆេមពៀនស៊ីបនឹងផ្សាយជេងនៅរសៀលថ្ងៃទី19ខែកក្កដាថ្ងៃមិននេះ កលាករនីជំរុជាចិត្តរបស់កម្ពុជាខណ្ឌចេសានឹងត្រូវប្រកួតជាមួយនឹងកលាករនីអាមេរិកដេនីលីខេលីនៅក្នុងព្រឹត្តិការណ៍ One Fight Night 14ដែលប្រជុំដោយកលាករនីដំដ ாம் សែកវាត់មានរហូតដល់4គូបាទបងប្អូនប្រិយមិត្តពិតជាច្រើនគូមែនទែនសម្រាប់ការប្រកួតនេះហើយនេះគឺជាផូស្ទ័រតារាងដែលខាងស្ថាប័ន One Champion គាត់បានបង្ហោះនៅលើ ភេកក្លាការរបស់ខ្លួនការពីថ្ងៃទីរសៀលថ្ងៃទី19ថ្ងៃមិននេះឯងចឹងខ្ញុំបានដកស្រង់អត្ថបទនេះជ اي ជូតរំលែកជូនទៅដល់បងប្អូនទាំងអគ្នាថាមានកីឡាករករណីរូបណាស់ខ្លះដែលត្រូវប្រកួតប៉ះជាមួយនឹងកីឡាករករណីមកពីប្រទេសណាស់ខ្លះបាទបងប្អូនប្រិយមិត្តប្រកាសជាបានស្គាល់វិរៈករណីខានជាសារបស់ប្រទេសកម្ពុជាយើងហើយព្រឹត្តិការស៊ីហ្គេមឆ្នាំ2023ថ្មីៗដែលប្រទេសកម្ពុជាយើងធ្វើជាជាមកចាប់ផ្ទះ ជាស្វាគឺធ្វើបានល្អខ្លាំងមែនទែនទទួលបានមេដាយច្រើននៅក្នុងមហាព្រឹត្តិការណ៍ដកកក្រើករបស់ប្រទេសកម្ពុជាយើងដែលធ្វើជាលើកដំបូងនេះផងដែរចេះសារគឺជាក ලා ករនីម្នាក់ដែលពូកែខ្លាំងមែនទែនខាងក្បាច់ क्ले បងប្អូនប្រិយមិត្តអញ្ចឹងតោះបងប្អូនប្រកាសទីចង់ដឹងថានៅក្នុងកម្មវិធីដកកក្រើករបស់សង្វៀនវាន់ដែលរៀបចំឡើងប្រកួតដណ្ដើមខ្សែក្រវាត់មិត្តរហូតដល់4គូនោះមានកីឡាករនីម្នាក់ខ្លះចូលរួមប្រកួត បាទចឹងសម្រាប់គូទី1ដែលបងប្អូនកីឡាករនីពូកែក្លេនិងពូកែកណ្ដាប់ដៃប៊ុនឋាននឹងត្រូវប្រកួតជាមួយនឹងកីឡាករនីសុនដែលដណ្ដើមស َيْ ក្កវាត់ Kickboxing លំដាប់ពិភពលោកបាទគូទី1គឺជាគូប្រកួតដណ្ដើមស َيْ ក្កវាត់លំដាប់ពិភពលោកគូទី2កីឡាករនីដែលមានឈ្មោះបោះសំឡេងខ្លាំងរបស់ប្រទេសថៃគឺស្តេមបាទស្រីស្អាតស្តេម នឹងត្រូវប្រកួតជាមួយនឹងកីឡាករនីមកពីប្រទេសកូរ៉េខាងត្បូងហាមគូនេះគឺជាគូដណ្ដើមខ្សែក្រវាត់ចម្រុះគុណគុណចម្រុះពិភពលោកបងប្អូនប្រិយមិត្តណាគូនេះបានស្តេមបងប្អូនមកស្គល់ឲ្យគឺជាវិរៈករណីរបស់សងវៀនវាន់គឺជាកីឡាករដែលល្បីខ្លាំងមែនទែនមិនថាគុណចម្រុះមិនថាវាលក្ខណៈ kickboxing ឬក៏ Muay Thai គឺខ្លាំងណាស់កីឡាករនីស្តេមរបស់ថៃនេះបងប្អូនប្រិយមិត្តណា ចាំមើលថាការប្រកួតរបស់គេប៉ះជាមួយនឹងកីឡាករនីមកពីកូរ៉េខាងត្បូងដណ្ដើមស َيْ កវាត់គុណចម្រោះដែលហៅកាត់ថា MMA ចាំមើលថាអ្នកណាគឺជាអ្នកឈ្នះនៅក្នុងនោះ Stam គឺមានស َيْ កវាត់ពាក់ហើយស្រាច់ហើយបងប្អូនប្រិយមិត្តគូទី3គឺកីឡាករនីមកពីចិនឈ្មោះថា Xiang នឹងត្រូវប្រកួតជាមួយនឹងកីឡាករនីនៅប្រទេសថៃ Wonder Girl ប្រកួតដណ្ដើមស َيْ កវាត់គុណចម្រោះពិភពលោកផងដែរ បារិកូទី4នោះគឺកលាការណីរបស់កម្មជាតិយើងខាន់ចេសានឹងត្រូវប្រកួតជាមួយនឹងកលាការណីមកពីប្រទេសអាមេរិកឃ្លីដណ្ដើមខ្សែក្រវ៉ាត់ क्ले ជំនាញក្រោមពិភពលោកឬក៏បងប្អូនដែលធ្លាប់បានដឹងហើយថាចេសារបស់យើងគឺមានប្រវត្តិធ្លាប់ឈ្នះកលាការណីនេះម្ដងមកហើយបាទអញ្ចឹងតាមប្រវត្តិខាន់ចេសាធ្លាប់ប្រកួតឈ្នះកលាការណី ខេលីក្នុងប្រភេទកីឡាជិះជិះស៊ូកាលពីឆ្នាំ2021ប៉ុន្តែកីឡាការនីអាមេរិករូបនេះធ្លាប់ប្រកួតនៅសង្វៀនវ៉ាន់3ដងគឺឆ្នាំ2និងចាញ់មួយខណៈដែលម្ចាស់មេដៃមាសព្រឹត្តិការណ៍ស៊ីហ្គេមរបស់កម្ពុជាយើងនេះគឺជាលើកដំបូងឲ្យដែលត្រូវប្រកួតនៅក្នុងសង្វៀនវ៉ាន់ឆេមភីអិនរបស់ប្រទេសថៃដទូមួយនេះអញ្ចឹងការប្រកួតលើកដំបូងអ្នកទាំងពីរនេះបងប្អូនណាខេលីជាមួយនឹងជេសារបស់យើង កេសារបស់យើងបានយកឈ្នះពិន្ទុ12ទល់នឹង6បាទ12ទល់6គឺចាញ់ដាច់បងប្អូនណាពាក្យកដាម្នាក់អញ្ចឹងបងប្អូនកុំភ្លេចផ្ញើសារគាំទ្រនៅខាងក្រោមវីដេអូជួយលើកទឹកចិត្តទៅដល់វីរៈក ார នីរបស់កម្ពុជាយើងគឺកីឡាករនីខាន់ចេសាបាទនេះគឺជាលើកទី1ហើយដែលវីរៈក ார នីរបស់យើងត្រូវប្រកួតនៅឯសង្វៀនវាន់គណៈដានអ្នកទាំងពីរគឺជួបគ្នាមួយដងហើយ គឺកីឡាករនីរបស់កម្ពុជាយើងចេះសាឈ្នះពន្ទុទៅលើកីឡាករនីមកពីប្រទេសអាមេរិកបាទហើយការប្រកួតនេះផងដែរគឺនឹងរៀបចំនៅនៅឯប្រទេសថៃនៅថ្ងៃទី29ខែកញ្ញាឆ្នាំ2023បាទអរគុណច្រើនជុំរៀបលា